នេះគឺជារឿងនិទានបែបព្រឺព្រួចអំពីរឿងខ្មោចចងកប្រលឹងនៅដើមភោចុងភូមិកាលពីព្រេងនាយនៅឯភូមិមួយដាច់ស្រយាលមានដើមភោធំមួយដុំនៅចុងភូមិជួបនឹងមាត់បឹងឈូកដ៏ធំល្វឹងល្វើយមែកធៀងរបស់វាដុះសាខាចាក់ស្រមោលក្រាស់ក្រញឹមគ្របដណ្ដប់លើផ្ទៃដីមួយដុំធំមើលទៅគួរឲ្យខ្លាចសូម្បីតែនៅពេលថ្ងៃត្រង់ទីនេះគឺជាកន្លែងដែលអ្នកភូមិមិនហ៊ានដើរឆ្លងកាត់ឡើយនៅពេលព្រលប់ហើយក៏ជាទីកន្លែងដែលរឿងរ៉ាវដ៏រន្ធត់មួយបានចាប់ផ្ដើមយូរឆ្នាំកន្លងមកហើយមាននារីម្នាក់ឈ្មោះនាងសោភានាងជាស្រីស្អាតមានរូបឆោមលោមពណ៌ល្អឯកនិងមានចរិយាមារយាទសុភាពរាបសារនាងសោភាបានភ្ជាប់ពាក្យជាមួយបុរសម្នាក់ឈ្មោះសុវណ្ណដែលជាកំឡោះស្មោះស័ក្តិឧស្សាហ៍ព្យាយាមពួកគេស្រឡាញ់គ្នាណាស់ហើយគ្រោងនឹងរៀបការនៅពេលរដូវប្រមូលផលចូលមកដល់ប៉ុន្តែវាសនាមិនដូចបំណងចៅហ្វាយស្រុកក្នុងតំបន់នោះដែលជាបុរសពោះម៉ាយមានអំណាចបានចាប់ជុតប្រតិព័ទ្ធលើរូបនាងសោភាទោះនាងសោភាបដិសេធយ៉ាងណាក៏ចៅហ្វាយស្រុកនោះមិនព្រមលាក់បង់ដែរគាត់បានប្រើលុបបិចទុច្ចរិតដោយចោទប្រកាន់សុវណ្ណពីបទលួចទ្រព្យសម្បត្តិនិងបានបញ្ជាឲ្យគេចាប់សុវណ្ណយកទៅដាក់គុកនៅស្រុកឆ្ងាយនាងសោភាឈឺចាប់អស់សង្ឃឹមនាងបានព្យាយាមអង្វរករចៅហ្វាយស្រុកសុំឲ្យដោះលែងគូដណ្ដឹងរបស់នាងតែចៅហ្វាយស្រុកបានទាមទារឲ្យនាងយល់ព្រមរៀបការជាមួយគាត់ជាថ្នូលនឹងការដោះលែងនាងសោភាស្ថិតក្នុងស្ថានភាពតច្រកទាំងបាត់បង់គូស្នេហ៍ទាំងរងការគៀបសង្កត់នៅយប់ខែពិនបណ្ណៈមួយក្រោមពន្លឺព្រះច័ន្ទដ៏ស្រទន់នាងសោភាបានស្លៀកពាក់អាវសហើយដើរសម្ដៅទៅដើមភោចុងភូមិទឹកភ្នែករបស់នាងហូរស្រក់មិនឈប់នាងបានយកខ្សែក្រវ៉ាត់សូត្ររបស់នាងធ្វើជាខ្សែកនិងក៏បានបញ្ចប់ជីវិតរបស់ខ្លួនឯងដោយចងកសម្លាប់ខ្លួននៅក្រោមមែកភោធំនោះវិញ្ញាណចងពៀចាប់តាំងពីថ្ងៃនោះមកវិញ្ញាណរបស់នាងសោភាមិនបានទៅចាប់ជាតិឡើយប្រលឹងរបស់នាងនៅតែវិលវល់នៅដើមភោនោះយំសោកសង្គ្រេងរាល់រាត្រីអ្នកភូមិដែលក្លាហានហ៊ានដើរកាត់ទីនោះនៅពេលយប់តែងតែឮសំឡេងស្រីយំខ្សឹបខ្សួលលាយឡំនឹងសំឡេងខ្យល់បក់អ្នកខ្លះទៀតបានអះអាងថាគេបានឃើញស្រមោលស្រីសក់វែងអង្គុយយោជើងលើមែកភោជួនកាលគេឃើញនាងឈរយំនៅមាត់បឹងដោយមានខ្សែនៅជួបនឹងកនៅឡើយភាពភ័យខ្លាចបានគ្របដណ្ដប់ពេញភូមិគ្មាននរណាម្នាក់ហ៊ានទៅក្បែរដើមភោនោះទៀតសូម្បីតែសត្វចិញ្ចឹមក៏មិនហ៊ានទៅរកស៊ីស្មៅនៅក្បែរនោះដែរទីនោះបានក្លាយជាទីកន្លែងហាមឃាត់ច្រើនឆ្នាំក្រោយមកមានក្មេងស្ទាវមួយក្រុមមកពីទីក្រុងបានមកលេងស្រុកកំណើតជីដូនជីដារបស់ពួកគេនៅឱកាសបុណ្យភ្ជុំបិណ្ឌពួកគេបានលឺរឿងរ៉ាវអំពីខ្មោចនាងសោភាតែពួកគេមិនជឿថែមទាំងសើចចំអោតថាជារឿងបោកប្រាស់របស់មនុស្សចាស់សម័យនេះហើយធ្វើអីមានខ្មោចឈ្មោះរិទ្ធីដោយជាមេក្រុមនិយាយខ្លាំងបើមានមែនឃ្លៀងចង់ឃើញមុខតើស្អាតដូចគេថាអត់មិត្តភក្តិរបស់គេឈ្មោះបុប្ផាបានហាមថាកុំនិយាយផ្ដេសផ្ដាស់រិទ្ធីកន្លែងគេខ្លាំងពូកែរិទ្ធីកាន់តែបានចិត្តក៏បានភ្នាល់ជាមួយមិត្តភក្តិថាយប់នេះម៉ោង12ខ្ញុំនឹងទៅដកផ្កាម្លិះនៅក្រោមដើមភោនោះយកមកឲ្យមើលបើខ្ញុំធ្វើបានពួកឯងត្រូវលាងបាយខ្ញុំមួយអាទិត្យទោះបីមិត្តភក្តិព្យាយាមហាមឃាត់យ៉ាងណាក៏រិទ្ធីក៏មិនព្រមស្ដាប់ដែរយប់ដ៏រន្ធត់នៃប៉ាន់កាន់អធ្រាត្រក្រោមពន្លឺព្រះច័ន្ទដែលបាំងដោយពពកធ្វើឲ្យបរិយាកាសកាន់តែងងឹតសូន្យសុងរិទ្ធីដើរចេញពីផ្ទះតែម្នាក់ឯងដោយមានកាន់ភ្លើងពិលគេដើរសំដៅទៅដើមភោចុងភូមិក្នុងចិត្តនៅតែគិតថាគ្មានអ្វីគួរឲ្យខ្លាចឡើយនៅពេលគេដើរទៅជិតដើមភោខ្យល់ដែលធ្លាប់បក់ស្រូលក៏ឈប់បក់ភ្លាមសំឡេងសត្វល្អិតយំក៏ស្ងាត់ជ្រងំអាកាសធាតុចាប់ផ្ដើមត្រជាក់រហូតធ្វើឲ្យរិទ្ធីព្រឺសម្បូរក្រនតែខ្យល់បក់សោះគេនិយាយខ្សឹបដើម្បីលើកទឹកចិត្តខ្លួនឯងគេយកភ្លើងពិលឆ្លក់ទៅក្រោមដើមភោគេឃើញឫសឈើធំឡើងពោកកោងខ្វាត់ខ្វែងដូចពស់អ្នករាកពេលគេដើរចូលទៅដល់ម្លប់ឈើស្រាប់តែមានអារម្មណ៍ថាដូចមានគេកំពុងសម្លឹងមើលខ្លួនភ្លើងពិលរបស់គេក៏ចាប់ផ្ដើមភ្លឺភ្លើផ្លែតរំពេចនោះគេបានឮសំឡេង
สำเล้งสระยุ่มสึกโซลHead away Head away ฤทธีรังตูนโชทมนเนียกนานือทนังสำเล้งยุ่มก็ชบสงัดระหดดอลลือสำเล้งแบดโดงครวนไอโลดดึบฤทธีเพียเยี่ยมด้าถอยกรอยแต่เจืองระบอกเกหักด้วยจีรึงจบหนึ่งใดเพื่องเปิลกอระลุดบัดเอาไว้ก่อบานเทลื่องโจกนงเพียบงงึดโซนส่งเกเมียนอารมณ์ทาเมียนเอาไว้มวยตระเจกด้วยตะกอกปาสมาระบอกเกเงียกกบาลยืดเอาไว้แดเกบานเคยทัวเอาเกสเตอร์แต่แก้งแบดงเนียงสาวเพียกำปุงโชในปีมุกเกตายมันแมนโชนเลอได้เตเนียงกำปุงออนไดต์เจืองระบอเนียงมันบานปะได้เนียงเสลียกเปียกไอซอระยิระยายมุกระบอเนียงสเล็กสลังพเนกระบอเนียงบาดถมสำลังมอเกดอยคลิ้นตระปอกตายเอาไว้ได้กู้ไอคลายดมพดคือในตรองกอระบอเนียงเมียนสนามจำขมวจุ่มวินกอหนึ่งสายโซดมือกำปุงผัวนือแมกโพปีเลิกกระบ่าวเนียงโยโจโยลางตายเนียงกำปุงในปีมุกเกฤทธีปเจียเยี่ยมสไตร์แต่สำเลงเจนมกมันรุยเกมีอารามท้าดูเมียนใดตระเจียกกมปุ่มจระบัดกอระบาเกเพราะเรื่องเนียงสาวเพียบากงอดยืดแต่สำเลงได้เจนมกมันแมนเจียสำเลงมนุเตวีเจียสำเลงจอลบนลื้อลางทาเต้าอ้อยง่ายเปลนุฤทธีกดดูลสันลบบัดสมาร์ไดในกรอมดามโปนูใต้มาดองกาพยักโรลึกปรึกหลางแนภูมิหนึ่งมิตรพยาระบฤทธีบานอาลคณีเงี้ยดาวรอเกปูเกบานประแตกเคยฤทธีเด็กสันลบในกรอมดามโปดอยเมียนสลึกโปสงวดกรอบปิ่งคลวนเกบานแซงฤทธียอกตืบเตี้ยหนึ่งหาวกรูหมอกมือฤทธีกรุนกระดาวคลั่งนิยัยระเวอระไว้เจชรานทั้งไงเปลเกบานทูสบายลางวินเกก็คล้ายชื่อมนุษย์เงียมสงัดมันโดยมูลไล่สะระบอกเกมุยจังกอมบานสเกาซอกอหอยเกมันเฮียนนิยัยเรื่องขมอยหรือดาวกัดดาวโปนูเตียเต้เรื่องราวระบฤทธีบานทั่วหอยแหนภูมิกันแต่เชื่อหนึ่งกันแต่คล้ายวิญญาณเนียงสอเพียกรอยมอกประจัยอธิกาวัดในภูมินูบานทั่วปิธีบังซกโกลหนึ่งโซดมนดำใบอุตรโกซอพอลบนเอาวิญญาณเนียงสาวเพียบานเตยจับกำนาดในตีทำไมตั้งปีเปียวนูมอกสมเลงยมซอกในดามโปก็บานสงกสงัดเตอแต่ดามโปนูเนื้อแต่ชอในจงภูมิเจียสะเซในเรื่องราวสไนฮาโดยชื่อจับหนึ่งประลึงได้จองกอบนซอลตุกเนื้อกาปรวนปริเมียนดอลมนุษย์จำนวนกรอยเอาแจ็คกรุบหนึ่งก้มประมาทเมือเงี้ยเนื้อเอาไว้ได้พเนกเมือมันคืน